ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាពីមុនចាត់ទុកដោយព្រះនាងតែក៏មើលពេលនេះជីវិតអាមីម៉ាស៊ីមចាសត្រូវបានស្វាមីធ្វើបាបរបួសពេញខ្លួនចាសជាការពិតណាស់មួយរយៈចុងក្រោយនេះពាក្យចចាមរាមរឿងលែងលះចារវាងតារាសម្ដែងស្រីសិចស៊ីអ្នកនាងអាមីម៉ាស៊ីមចាសនឹងស្វាមីរបស់ខ្លួនកំពុងតែខ្លាចជាប្រធានបទក្តៅគគុកនិងកាន់តែចាប់អារម្មណ៍ខ្លាំងទៅលើសំណាក់មហាជនចាសនៅក្នុងនោះចាំមានទស្សនិកជនជាច្រើនបានតាមព្យាយាមស្វែងរកការពិតដែលបញ្ជាក់ថាពួកគេលែងលះគ្នាមែនឬក៏មិនមែនចាព្រោះថារឿងរបស់ពួកគេហាក់នៅមានភាពមិនច្បាស់លាស់ណាស់ឡើយប៉ុន្តែអ្វីដែលរឹតតែមានការចាប់អារម្មណ៍នោះគឺស្រាប់តែការពីពេលថ្មីថ្មីនេះតារាស្រីរូបនេះក៏បានបង្ហោះរូបថតបង្ហាញនៅស្នាមរបួសជាំពេញទាំងតួខ្លួនចាហើយជាពិសេសឃើញមានចាក់ដល់ថ្នាក់ហូរឈាមច្រមុះនិងបែកមុខមាត់ថែមទៀតផងចាទន្ទឹមជាមួយរូបភាពទាំងនោះដែរតារាស្រីអាមីម៉ាស៊ីមក៏បានបញ្ជាក់យ៉ាងច្បាស់ដែរថារូបនាងនិងស្វាមីរបស់នាងពិតជាបានលែងលះគ្នាប្រកបមែនដោយក្នុងនោះនាងក៏បានអះអាងដែរថាគឺមិនមានការប្តឹងចំពោះចាអំពើហិង្សាដែលអតីតស្វាមីបានធ្វើទៅលើរូបនាងនោះទេព្រោះតែនាងនៅអាណិតគិតដល់កូនរបស់នាងផងដែរចា៎នេះបងប្អូនរូបភាពរបស់កូនកូនគាត់ចា៎ចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎